អានសារាខ្មែរស្ដាប់គ្នាគឺមកខាងខ្លាំងឲ្យបានជួយរស់នៅបំពេញមិនដល់បានទេបាទណាមកពីមកបាទបានរួមកាយរួមចិត្តធ្វើសមាធិ